បាទសូមគោរពជម្រាបសួរបងប្អូនពីចម្ងាយបាទជាទីរាប់អាននិងសូមគោរពជម្រាបសួរលោកគ្រូអ្នកគ្រូបច្ចេកទេសទាំងអស់ជាទីស្រឡាញ់ជាទីគោរពបាទសម្រាប់ថ្ងៃនេះគឺខ្ញុំបាទបានវិលត្រឡប់មកកាន់ Channel អសារជាថ្មីម្ដងទៀតដោយភ្ជាប់មកជាមួយនៅបទពិសោធន៍ក៏ដូចជាចំណេះដឹងថ្មីថ្មីយកមកចែកជូនបងប្អូនទាំងអស់ដែលនិយមគាំទ្រក៏ដូចជានិយមតាមដានរាល់ចំណេះដឹងកសិកម្មចិញ្ចឹមត្រីនេះបាទអញ្ចឹងទេថ្ងៃនេះគឺខ្ញុំបាទនឹងលើកយកនៅបញ្ហាមួយផ្នែកតូចបាទដល់បងប្អូនយើងទាំងអស់អ្នកខ្លះក៏ចាប់អារម្មណ៍អ្នកខ្លះក៏គាត់មិនសូវជាចាប់អារម្មណ៍អីប្រមាណទេបាទអញ្ចឹងទេបានថារាល់ការចិញ្ចឹមត្រីគឺសំខាន់គឺយើងត្រូវយកចិត្តទុកដាក់និងតាមដានរាល់បញ្ហាដែលបានកើតមានបាទអញ្ចឹងកន្លងមកនេះគឺមានបងប្អូនយើងបាទមួយចំនួនដែលគាត់នៅស្រុកជាមួយខ្ញុំគឺគាត់បានកំងកូនត្រីពីខ្ញុំយកទៅចិញ្ចឹមអញ្ចឹងបងប្អូនណាបាទគឺគាត់ទូរស័ព្ទមកសួរខ្ញុំក៏ដូចជាពិភាក្សាពីគ្រូយោបល់តាក់ទងពីបញ្ហាត្រីគាត់គឺចេះតែស្លាប់បាទព្រឹកឡើងគឺដឹងថាអណ្ដែតពោះស្លាប់4 10ក្បាល10 20ក្បាលអញ្ចឹងឯងបាទគាត់ថាឆ្ងល់មកពីបញ្ហាអីបាទទឹកក៏គាត់កែហើយបាទចំណីក៏គាត់ដាក់ទៀងពេលថ្នាំការពារក៏គាត់ដាក់បាទអញ្ចឹងទេគាត់ចេះតែឆ្ងល់បាទគាត់សុំសំណូមពរឲ្យខ្ញុំចុះទៅត្រួតពិនិត្យមើលថាតើវាមកពីបញ្ហាអីអញ្ចឹងទេបាទបងប្អូនដឹងមិនទេពេលដែលខ្ញុំបាទបានចុះទៅដល់កន្លែងគាត់ចិញ្ចឹមត្រីហ្នឹងគឺនៅក្នុងតង់ចិញ្ចឹមត្រីគាត់ហ្នឹងគឺឃើញសុទ្ធតែចំណីបាទចំណីដែលបាច់ឲ្យវាសល់បាទដែលវាស៊ីអត់អស់អញ្ចឹងទេបញ្ហានេះគឺយើងគួរចាប់អារម្មណ៍ឲ្យមែនតើបាទបញ្ហាដែលអាចកើតមានចំពោះដល់ចំណីដែលយើងដាក់ឲ្យគឺសល់បាទគឺវាធ្វើឲ្យត្រីស្លាប់វាបញ្ហានេះគឺដោយសារតែចេះទេបងប្អូនណាបាទគឺកាលណាចំណីសល់នៅលើទឹកនឹងត្រីធម្មតាវាស៊ីវាអត់មែនដូចមនុស្សយើងទេបាទមនុស្សយើងគឺយើងហូបឆ្អែតឆ្អែតហើយបាទមិនថាអញ្ចឹងទេបាទហូបឆ្អែតឆ្អែតហើយអត់ញ៉ាំអត់ហូបអីទៀតទេបាទប៉ុន្តែដោយលែកត្រីវិញគឺទោះបីវាស៊ីឆ្អែតបាទក៏វានៅតែស៊ីដែរអញ្ចឹងទេគឺគ្រោះថ្នាក់គ្រោះថ្នាក់ប្រឈមនឹងការខាតបង់ចំណីដែលដែលសល់ហ្នឹងគឺត្រីវាចេះតែស៊ីកាលណាវាចេះតែស៊ីទៅវាតឹងពោះតឹងពោះចំណីរីក្នុងពោះហ្នឹងគឺវាតឹងទៅហើមស្លាប់ហើយបាទគឺជៀសមិនផុតពីស្លាប់ទេអញ្ចឹងទេបានគាត់ថាអូអានេះខ្ញុំអត់បានដួសចេញគឺដោយសារតែការពីខ្លាចថាយប់ឡើងអីដល់ថាគាត់បាចពីល្ងាចអញ្ចឹងណាគាត់ឲ្យចំណីពីល្ងាចតែពេលសល់ទៅគាត់គិតថាទុកអាហ្នឹងឲ្យវាស៊ីយប់
អញ្ចឹងណាបាទអញ្ចឹងទេបានថាខ្ញុំបាទសូមរំលឹកបងប្អូនបាទម្ដងហើយម្ដងទៀតថាបញ្ហាហ្នឹងគឺបើចំណ័យសល់យើងដួសចេញបងប្អូនណាបាទកុំទុកកាលណាទៅទុកគឺវាមានបញ្ហាបាទមួយវិញទៀតគឺតាក់ទងទៅនឹងការបង្ហូរទឹកការបង្ហូរទឹកដាក់ណាបាទការបូមទឹកដាក់ពីដងក្ដីបាទពីស្រះក្ដីពីស្ទឹងបឹងបួក្ដីបាទដាច់ខាតបងប្អូនទៅពេលដែលយើងកំពុងតែបូមទឹកដាក់គឺមិនត្រូវដាក់ចំណីទេណាបាទកាលណាយើងដាក់ចំណីនៅពេលដែលយើងកំពុងតែនឹងបូមទឹកដាក់អានឹងវាមានបញ្ហាគ្រោះថ្នាក់ដូចគ្នាបាទយើងមិនដឹងថាក្នុងទឹកវាមានសារធាតុអីទេបាទវាមានជាតិរ៉ែវាមានជាតិកំបោរវាមានជាតិអីផ្សេងផ្សេងជាច្រើនបាទដែលវានៅក្នុងទឹកអញ្ចឹងទេបើយើងដាក់ចំណីបណ្ដើយើងបូមទឹកដាក់បណ្ដើអាហ្នឹងគ្រោះថ្នាក់ដូចគ្នាបាទគ្រោះថ្នាក់ធំដូចគ្នាអញ្ចឹងទេចាំបូមទឹកអីហើយស្រឡះស្រឡំអីទុកវារយៈពេលកន្លះម៉ោងសិនសឹមបាសចំណីឲ្យស៊ីណាបាទរឿងវាមិនជាច្រើនទេបាទក៏ដូចជាខ្ញុំបានជម្រាបខាងដើមថាពេលខ្លះបងប្អូនអត់សូវចាប់អារម្មណ៍បាទអត់សូវចាប់អារម្មណ៍ទៅលើបញ្ហាដែលកើតមានបាទមួយវិញទៀតបាទមួយវិញទៀតគឺពេលវេលានៃការផ្លាស់ប្ដូរទឹកតើយើងគួរផ្លាស់ប្ដូរទឹកនៅម៉ោងប្រហែលទើបត្រីយើងមានសុខភាពល្អបាទម៉ោងដែលគួរផ្លាស់ប្ដូរទឹកគឺម៉ោង9ម៉ោង9ម៉ោង8ដល់ម៉ោង9បងប្អូនណាពីម៉ោង8ទៅដល់ម៉ោង9ឬក៏ឈានទៅដល់ម៉ោង10ក៏បានបាទបើបញ្ហាត្រីយើងច្រើនណាបាទពេលល្ងាចគឺបងប្អូនចាប់ពីម៉ោង3ទៅម៉ោង4ម៉ោង5ព្រោះពេលវេលានឹងគឺជាពេលវេលាមួយដែលធ្វើឲ្យត្រីយើងមានសុខភាពល្អគឺមានខ្យល់អុកស៊ីសែនគ្រប់បាទដែលវាមិនប៉ះពាល់មិនធ្វើឲ្យត្រីយើងដាច់អាលត់អាលាកស្បែកឬក៏មានបញ្ហាពងក្បាលបាទបងប្អូនភាគច្រើនគឺគាត់ខមមិនសួរខ្ញុំក៏ដូចជាទូរស័ព្ទមកកាន់ខ្ញុំដែរអាតេតងទៅនឹងបញ្ហាត្រីគាត់ដំបៅក្បាលពងក្បាលទៅណាបាទគឺអាហ្នឹងគឺបញ្ហាវានៅលើការផ្លាស់ប្ដូរទឹកបាទគឺ 80% គឺបញ្ហាហ្នឹងកើតមានពីការផ្លាស់ប្ដូរទឹកបាទយ៉ាងណាមិញនៅក្នុងបទពិសោធន៍ដែលខ្ញុំបានចែករំលែកជូនបងប្អូនបាទមិនមែនដាច់ខាតបងប្អូនត្រូវតែយកទៅអនុវត្តទេបាទគឺបងប្អូនអនុវត្តហើយគឺយើងតាមដានរាល់សកម្មភាពដែលយើងអនុវត្តបាទមានពេលខ្លះចំណេះដឹងបទពិសោធន៍ក្នុងការប្រើប្រាស់បច្ចេកទេសកសិកម្មចិញ្ចឹមត្រីនេះគឺមានលោកគ្រូខ្លះគាត់បានវោជាសំឡេងមានលោកគ្រូខ្លះគាត់បាន
បង្កើតជាវីដេអូឃ្លីបដើម្បីចែកជូនបងប្អូនដូចខ្ញុំបានចឹងដែរបាទបងប្អូនអាចច្បិចយកចំណុចសំខាន់ពីលោកគ្រូនេះតិចពីលោកគ្រូនោះតិចព្រោះថាឥឡូវគឺយើងមិនពិបាកស្វែងរកចំណេះដឹងទេបាទប៉ុន្តែអ្វីដែលពិបាកគឺពិបាករកមនុស្សដែលចែករំលែកចំណេះដឹងពិតពិតជូនបងប្អូនតែប៉ុណ្្នឹងឯងបាទប៉ុន្តែសម្រាប់ការស្វែងរកគឺវាទូលំទូលាយមែនតែនបាទមានសម័យបច្ចេកវិទ្យាបាទបណ្ដាញសង្គមផ្សព្វផ្សាយទូទាំងពិភពលោកបាទបងប្អូនអាចសិក្សាស្វែងយល់សិក្សាស្រាវជ្រាវបាទយកនៅចំណុចសំខាន់សំខាន់ឬក៏ជាចំណុចដែលបងប្អូនកំពុងទៅជួបប្រទេសបាទយើងយកមកបូកបញ្ចូលគ្នាយកទៅអនុវត្តទៅលើមុខរបររបស់យើងបាទទើបធ្វើឲ្យមុខរបស់យើងគឺមានការរលូនទៅមុខមួយវិញទៀតគឺខ្ញុំបាទសូមខមមិនបងប្អូនម្ដងទៀតតាកតងទៅនឹងការប្រើប្រាស់ចំណីបាទចំណីគឺដាច់ខាតបងប្អូនបាទដាច់ខាតគឺត្រូវតែជ្រើសរើសយកចំណីណាដែលមានប្រូតេអ៊ីន 30% បាទដាច់ខាតគឺត្រូវតែយកចំណីដែលមានប្រូតេអ៊ីន 30% ព្រោះការធំធាត់លូតលាស់របស់ត្រីគឺសំខាន់បំផុតមិនមែនស្ថិតទៅលើការស៊ីឆ្អែតទេបាទសំខាន់បំផុតគឺស្ថិតនៅលើប្រូតេអ៊ីនបាទពេលខ្លះត្រីយើងអត់សូវស៊ីចំណីក៏មែនពិតយើងអត់សូវបានចំណីច្រើនក៏មែនពិតប៉ុន្តែចំណីដែលយើងប្រើប្រាស់គឺវាមានប្រូតេអ៊ីន 30% ប្រូតេអ៊ីនច្រើនអញ្ចឹងទេអាជីវជាតិប្រូតេអ៊ីននឹងគឺវាជួយជំរុញឲ្យត្រីកាន់តែធំលឿនវាជួយជំរុញឲ្យត្រីនឹងគឺលូតលាស់ធំធាត់បានល្អបាទអញ្ចឹងទេក្នុងវីដេអូឃ្លីបមួយនេះគឺខ្ញុំបាទសូមបញ្ចប់តែត្រឹមប៉ុណ្ណេះបាទក៏សូមអរគុណរាល់ការគាំទ្រក៏ដូចជាការតាមដាននិងការឲ្យមេដៃការចុច Subscribe និងការចែករំលែកជូនបងប្អូនផ្សេងទៀតពីសំណាក់បងប្អូនដែលទស្សនាវីដេអូរបស់ខ្ញុំបាទបាទក៏សូមជូនពរបងប្អូនប្រកបមុខរបរបាទរកទទួលទានមានបានគ្រប់ក្រុមគ្រួសារបាទធ្វើដំណើរទីជិតទីឆ្ងាយបាទសូមជួបតែសុខសុវត្ថិភាពទាំងការធ្វើដំណើរទៅនិងការធ្វើដំណើរវិលត្រឡប់មកគេហដ្ឋានបាទចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបាទដើម្បីអាយុជីវិតរបស់យើងទាំងអស់គ្នាបាទជាចុងក្រោយទៀតគឺសូមជូនពរបងប្អូនជួបប្រទះតែនឹងពរទាំងឡាយ5ប្រការអាយុវណ្ណៈសុខៈពលៈបដិភិនៈកុំបីឃ្លៀងឃ្លាតឡើយបាទសូមអរគុណសូមជម្រាបលាបាទ